ស្តីបងប្អូនថ្ងៃនេះខ្ញុំបានធ្វើដំណើរពីប្រទេសខ្មែរទៅប្រទេសថៃបាទឥឡូវនៅក្នុងអាមេរិកនៅប្រទេសកម្ពុជាថៃឡើយបាទដូចជាខ្ញុំនឹងជិះឡានបាទជិះឡានរទូដើម្បីទៅថៃមកមើលឡានជិះបាទមកជិះឡានបែបណាបាទច្រើនជិះសុខអាឡានយើងឡានឡានទៅពេលនេះបងឡានជិះឡានហ្នឹងអូខេនៅនេះនៅក្នុងឡានមកដល់ឡានណៃបន្ទប់ដេកបាទបន្ទប់ដេកទៅមកដល់មិញតែហើយជាម៉ោង 2:10 ហ្នឹងចេញពីកន្លែងសម្រាប់ហ្នឹងប្រហែលជាកន្លះម៉ោងមិនមកដល់បាងកកលុយនៅបាងកកបាទបាងកកបាទអូខេបាងកកសាប់តែបន្ទប់ដេកទូចមែនទែនបាទដេកអត់ទៅបាទជិះសុំតែនសុំតែនអូខេយ៉ាងមកមិនសាំអស់ទេបាទនេះគឺជាហូតែលំដាប់ VIP អូខេ VIP អឺកាយ5បានមើលតើកាយ5ញាក់សាច់អត់មានតែនបានអូហូអញ្ចឹងខ្ញុំដេកបន្តិចសិនដេកបន្តិចទៅឡើងអី3.50ណាតែលេខ2ប៉ុណ្ណាដេកសិនអូខេដល់នេះយើងចូលដំណើរទៅទីទីវ៉ាន់ដល់នេះក៏បានដែរគេជួយបានពីទិញអីវ៉ាន់វិញហ្នឹងគឺអឺហើយបន្តិចនេះខ្ញុំនឹងទៅដាក់លេខ plate ទៅញ៉ាំអីចឹងហើយជ្រៀតដល់លេខបន្តិចអូខេបើនេះយើងបានតាមផ្លូវហើយបាទបើទៅសារកអីញ៉ាំWe'll be right back.
chơi những cái sân vườn xanh an với em cái nhà chen cái nhà thay nên không đi cái công tơ râu anh nhám đều rồi nhám bán sốc bạn sốt sốt hạt bê là nghĩa đổi hai bạn